實有過錯判中的罪名，行事也有不屈不説謊的見證。人類自私天性，慾望如無止境，作過的誰能盡散走熱情？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂常現，共前行力牽，寒流或暖都不講再見。លោកស្មានថាលោកអាចប្រើលុយទិញក្បាលលោកឈានឲ្យផ្ដល់ចម្លើយខ្លាំងៗហ៎បើមករួមថ្នាក់បងដឹងឲ្យមិនរីរាំងគេព្រឹត្តតែដឹងច្បាស់ល្មើសច្បាប់គឺខុសហើយខុសទៀតអាចជិនពើលើបងទាំងស្រុងសង្ឃឹមលើបងទាំងអស់ហ្នឹងលោកមានអ្នកដែលត្រូវការពារខ្ញុំក៏ដូចគ្នាលោកពិបាកចិត្តជាច្រើនឆ្នាំយល់ថាចម្ពាក់គ្រួសារយ៉ងថងពេលនេះគួរតែអាចដាក់ជាប់បានហើយខ្ញុំប្តឹងក្រុមហ៊ុនសាខានៅហុងកុងនៃសម្ព័ន្ធហានហួរថារំលោភកិច្ចសន្យាខ្ញុំជឿថាម្ដងទៅពីរដងអាចយកឈ្នះគេបានហើយតាមពិតដើមចោតជាអ្នកបំពានកិច្ចសន្យាមុនតាមភស្តុតាងដែលមានខ្ញុំតំណាងឲ្យក្រុមហ៊ុនសាខាសម្ព័ន្ធនៅហុងកុងសូមធ្វើការទាមទារសំណងនៃការខូចខាតទៅដើមចោតចំនួន5លាន3សែនចៅក្រមខ្ញុំនិយាយចប់ហើយចៅក្រមខ្ញុំត្រូវតែធ្វើការបញ្ជាក់ថាកូនក្តីខ្ញុំអ្នកនាងខូខូបានយកចិត្តទុកដាក់រាល់ការងារនិងរាប់ភ្ញៀវខ្លាំងណាស់ក្រោយចុះកុងត្រាកន្លះឆ្នាំកូនក្តីខ្ញុំបានថតនិងផុសឃ្លីបចំនួន10ឲ្យផលិតផលថ្មីដូចជាទឹកផ្ដល់សំណើមម៉ាស់បិទមុខនិងគ្រីមលាបភ្នែករាល់ផលិតផលបានធ្វើការឡាយពី3ទៅ5ដងក្នុងមួយសប្តាហ៍ច្រើនជាងក្នុងកិច្ចសន្យាទៀតទំព័រទី11ដល់ទំព័រ33នៃសមី B បានកត់ត្រាការបដិឆេទដែលពាក់ព័ន្ធយ៉ាងច្បាស់លាស់ខែមុនកូនក្តីខ្ញុំពិតជាទទួលបានផលិតផលថ្មីមួយដែលក្រុមហ៊ុនសាខានៃសម្ព័ន្ធហានហួរផ្ញើមកមែនវាជាផលិតផលធ្វើឡើងសម្រាប់សុខភាពបុរសឈ្មោះថា Serum Oyster ប្រសិទ្ធភាពយូរឈ្មោះ Oyster ហើយប្រសិទ្ធភាពយូរទៀតអាចឲ្យគេនឹកឃើញដល់អ្វីទៅគឺថ្នាំសម្រាប់សូមបីប្រុសដូចខ្ញុំនិយាយចេញមកក៏យល់ថាអៀនមកដែរចៅក្រមប្រឆាំងមេធាវីដើមចោតដែលសន្និដ្ឋានដោយអភិសូមទោសចៅក្រមខ្ញុំគ្មានចេតនាលើសលួសទេខ្ញុំគ្រាន់តែបកស្រាយពីគំនិតពេលដែលកូនក្តីខ្ញុំទទួលបានផលិតផលមួយនេះប៉ុណ្ណោះប្រឆាំងគ្មានប្រសិទ្ធភាពពេលបានមកភ្លាមកូនក្តីខ្ញុំក៏តែសួរក្រុមហ៊ុនសាខានៃសម្ព័ន្ធហានហួរថាហេតុអីក៏ចាប់ផ្ដើមឲ្យគេផ្សព្វផ្សាយផលិតផលបុរសចម្លើយដែលទទួលបាននោះគឺមិនច្បាស់លាស់ទាល់តែសោះក្រោយមកគេក៏បានទូរស័ព្ទនិងអ៊ីមែលទៅលោកតុងស៊ឺអ៊ីដែលហៅថាលោកលីអូនៅក្រុមហ៊ុនធំនៅកូរ៉េតែគ្មានចម្លើយតបរហូតស្របគ្នានេះនៅទំព័រទី44ដល់48នៃសមី B គឺខ្ញុំបានស្នើឲ្យក្រុមហ៊ុនស្រាវជ្រាវទីផ្សារសាកសួរក្នុងអ៊ីនធឺណិតឲ្យកូនក្តីខ្ញុំក្នុងកម្រងសំណួរទាំង500 400នាក់ជាស្ត្រី100នាក់ជាបុរសមនុស្ស 92% គិតថាឲ្យតែរំលឹកដល់សម្ព័ន្ធហានហួរគឺនឹកឃើញដល់ផលិតផលផ្កាព្រិលនេះហើយក្នុងចំណោមអ្នកដែលផ្ដល់ចម្លើយ 96% យល់ថាសម្ព័ន្ធហានហួរលក់តែផលិតផលសម្ផស្សរបស់ស្ត្រីទេលទ្ធផលសំណួរបានប្រាប់ទៅគ្រប់គ្នាយ៉ាងច្បាស់ថាអ្នកភាគច្រើនបានយកសម្ព័ន្ធហានហួរដាក់ស្មើនឹងផលិតផលផ្កាព្រិលទៅហើយចៅក្រមការប្តឹងលើកនេះមិនមែនស្រួលឲ្យសិស្សបឋមស្ដាប់ដឹងថាអ្នកណាខុសដោយតែមេធាវីចុងចោតនិយាយនោះទេសម្ព័ន្ធហានហួរនិងកូនក្តីខ្ញុំចុះកិច្ចសន្យាជួលចំនួន1ឆ្នាំឲ្យកូនក្តីខ្ញុំផ្សព្វផ្សាយផលិតផលក្នុងឃ្លីបគេដោយលទ្ធផលនៃសំណួរអញ្ចឹងបើគ្រាន់តែរកអ្នកណាម្នាក់មកសួរក៏សុទ្ធតែដឹងថាកូនក្តីខ្ញុំជាអ្នកផ្សព្វផ្សាយផលិតផលស្ត្រីដែរត្បិតតែមិនសរសេរក្នុងកុងត្រាតែច្បាស់ជាស្ថិតក្នុងពាក្យបង្កប់ដែលទាំងសងខាងបានយល់និងដឹងច្បាស់ម្យ៉ាងកូនក្តីខ្ញុំខំប្រឹងប្រែងជាច្រើនឆ្នាំទើបអាចបង្កើតគម្រោងដូចជាពេលនេះកូនក្តីខ្ញុំមិនអាចបំពេញកិច្ចសន្យាបានឡើយតែគេមិនអាចធ្វើតាមកិច្ចសន្យាបានពីព្រោះតែគេមិនចង់បំផ្លាញអ្វីដែលគេខំបង្កើតជាច្រើនឆ្នាំមកនេះនៅឆ្នាំ1978តុលាការអង់គ្លេសមានរឿងក្តីមួយក្រុមហ៊ុនចម្រាញ់ប្រេង BP បានបញ្ជាក់ទៅកាន់ប្រធានក្រុមប្រឹក្សានិងអ្នកវាយតម្លៃនៃ Hastings ក្នុងស្ថានភាពយ៉ាងណាស័ក្តិសមនឹងប្រើពាក្យបង្កប់នៅក្នុងឆ្នាំ2001ក្រុមហ៊ុនអចលនទ្រព្យតាចុងបានដាក់ពាក្យប្តឹងទៅក្រុមហ៊ុនវិនិយោគហុងជីននិងបុគ្គលផ្សេងម្នាក់ទៀតផងដែរនៅក្នុងរឿងក្តីដែលពាក់ព័ន្ធនឹងចំណុចនេះ
ពីកិត្តគូពាក្យតវ៉ានិងផតតាំងរួចតុលាការសម្រេចថាចុងចោតបានបំពេញកិច្ចសន្យាដោយមិនបាក់ប្រាក់ខែយ៉ាងគ្មានហេតុផលនិងត្រូវបញ្ចប់កុងត្រាជាឯកតោភាគីម្យ៉ាងឲ្យចុងចោតផ្ដាល់សំណងទៅដើមចោតទៀតស្អាតមែន អរគុណ អរគុណពួកយើងគិតថាជប់លៀងយ៉ាងម៉េចទៅ មើលក្នុងក្រុមយើងជាមានកំណត់ច្រើនណាស់ មានអ្នកគិតរួចល្អហើយ ស្រីវិជ្ជកណ្ដាលធ្លាប់រៀបការឲ្យមានកូនជាតារាស៊ីស៊ីធ្លាប់ផុតរូបអាក្រាតញ៉ាំបាយជាចង់បានស្រីនឹងពិតជាខ្មៅបាំងភ្នែកមែនដឹងគេទៅខ្លាចប្រុសនេះគ្មានការងារធ្វើអញ្ចឹងឯងក៏ពេញចិត្តដែរអន់ដល់ថ្នាក់គ្មានខួរឬមួយក៏ខួរអន់ទៅ ជាតិនេះខ្ញុំឆ្លាតបំផុតគឺរើសយកវាគេមានគោលដៅពឹងខ្លួនឯងមិនដូចលោកពឹងតែអ្នកផ្ទះ អូនទៅមុនទៅប្រយ័ត្នផង បងក៏អញ្ចឹងដែរ ដូចឯងនេះហៅថាគៀមទ្របគ្រួសារត្រូវបន្ទោសនាងប្រាប់ឲ្យថាត្រៀមរួចរាល់ក្តោបក្តាប់ឲ្យបានចុងក្រោយ មុនចូលតុលាការខ្ញុំចង់ផ្ដល់ទិសដៅថ្មីឲ្យលោកតែលោកវិញ តមាត់ទៀតតិចទិសដៅថ្មី បាត់បាត់ទៅជាអ្នកខ្លាំងនៅមេយូលីយ៉ាងម៉េចពីនេះដឹងថារហស្សនាមអាសម័យឯងបានមកពីណាហើយរៀនចប់បែបណាទៅយើងមើលទៅឯងប្រហែលជាមិនសូវរៀនចប់ទេ អ្នកកសែតធានខាងណានៅនេះទូលោកស៊ីមិនកូនក្តីលោកថៃលោកអញ្ចឹងមើលទៅលោកពិតជារៀនសកលមិនចប់មែនឯងនិយាយស្អីយើងមិនដឹងឯងបរិហាគេ មានផតតាំងពិតមិនចាត់ទុកថាបរិហាគេទេ មេធានលូចៅស៊ីដែលហៅថាលោកស៊ីក្នុងវិស័យច្បាប់បានប្រាប់ថាបានបញ្ចប់ការសិក្សានៅឆ្នាំ 1998 នៅសាកលវិទ្យាល័យ Cambridge នៅអង់គ្លេសតែសាលាតបអ៊ីមែលមកខ្ញុំថាគ្មានឈ្មោះលោកទេជិលនិយាយជាមួយពួកអាឆ្កួតឯងណាអូបានការងារលោកបានដោយរបៀបណាទៅ ពេលដែលលោកត្រូវជ្រើសរើសចូលគណៈមេធាវីអ្នកកសែតសួរពីគំនិតលោកក្នុងកំណត់ទម្រង់ AA 1996តែលោកចង់ឲ្យការសម្ភាសរៀងធូរស្រាលចុងក្រោយមិនទាន់ឆ្លើយនៅសំណួរនេះទេ ចុះមានបញ្ហាអី នេះហើយជាបញ្ហាលោកដឹងថាស្អីហៅថា AA 1996ទេម្យ៉ាងទៀតឆ្នាំដែលលោកបានលិខិតជំនាញច្បាប់ប្រធានមួយក្នុងចំណោមនោះពាក់ព័ន្ធនឹង AA 1996 ឯងមើលគេថ្មឹងចុះអ្នករៀនច្បាប់មិនអាចមិនស្គាល់ច្បាប់អង់គ្លេស Albert Fashion Act 1996ឡើយ លោកតែងថាខ្លួនឯងពូកែតវ៉ារឿងក្តីក្រុមហ៊ុននឹងជំនួញឱកាសល្អយ៉ាងនេះអាចឲ្យលោកបង្ហាញថាខ្លួនឯងពូកែប៉ុណ្ណាបើតាមចរិតលោកមិននឹងមិនបញ្ចេញទៅដូច្នេះខ្ញុំក៏ឲ្យខាងនេះស៊ើបពីលោក គ្រាន់តែសើបភ្លាមក៏ដឹងផ្លែតគ្រូតាជិនពិតជាប្រកែមែនពួកឯងកុំនិយាយផ្ដេសផ្ដាស់ ពេលនេះខ្ញុំឲ្យពេលលោកបកស្រាយឲ្យច្បាស់មិនអញ្ចឹងខ្ញុំនឹងបកគលវាឲ្យទៅគណៈមេធាវីហើយ ពួកឯងជាមនុស្សឈួតជិះចេញបាក់មេ មេធាវីល្បីប្រវត្តិរៀនคล้ายៗជនបោកប្រាស់ទី1ក្នុងវិស័យច្បាប់ ហើយព័ត៌មានថាគណៈមេធាវីនឹងដាក់ទោសយ៉ាងធ្ងន់ធ្ងរនឹងបើកការប្រជុំដកហូតសិទ្ធិជាមេធាវីរបស់គេថែមទៀតណា ឈប់ពេកញែកទៅគេគ្មានសិទ្ធិស្រាប់ហើយអល្អិតខាងណានោះធ្វើការបានគ្រាន់បើ មកពីអាជិនឆ្លាតគ្រាន់តែលោកស៊ីជាប់ការជ្រើសរើសក៏ឲ្យគេសើបភ្លាមតែមកដល់ពេលនេះហើយទើបមានចម្លើយ ល្អជាងអត់ដែរ ត្រឹមត្រូវ លោកស៊ីនេះមិនត្រូវគេបកអាក្រាតច្រើនឆ្នាំដល់ម្លឹងពិតជាប្រកែមែន គេធ្លាប់ឡើងសមរភូមិដោយផ្ទាល់ប្រមាណលើក ត្រឹមត្រូវ លើកនេះអាចសម័យលោកនោះគឺចប់ហើយឆ្នាំនោះគេធ្វើឲ្យឯងជាប់គុកដល់តែ2ឆ្នាំនៅពេលនេះទីបំផុតទេវតាជួយសងសឹកឲ្យឯងបានហើយ នៅមានគំនុំខ្ញុំទៀតគេដណ្ដើមយកតំណែងគណៈមេធាវីរបស់ខ្ញុំពេលនេះសងសឹកម្ដងទាំងពីរចិត្តល្អណាស់ហើយ គេក្រៅពីបាត់បង់សិទ្ធិជាមេធាវីហើយនៅមីយ៉ាលីក៏គ្មានចំណែកគេដែរ វីកុំនិយាយច្រើនមកជុលកៅសិនទៅជុល ជូលកែវ កុំផឹកលឿនពេកអី គ្មានបញ្ហា ថ្ងៃនេះឈ្នះក្តីត្រូវសប្បាយចិត្តបន្តិច ត្រូវអរគុណនាង កុំអរគុណខ្ញុំអីខ្ញុំគ្រាន់តែកាត់ក្តីតាមផ្លូវច្បាប់ប៉ុណ្ណោះនាងត្រូវអរគុណអាវិលទៅត្រូវគេធ្វើបានល្អណាស់ អូចៅក្រមដៃគោសរសើរខ្ញុំ មកពីសំនិងសរសើរអរគុណ អរគុណតែមាត់គ្មានប្រយោជន៍ទេឲ្យខ្លួនដោះដូរទៅ ចាបាន ទ្រាំនឹងពួកឯងមិនបានមែន ណែពួកឯងពីរអ្នកកុំរៀនតាមពួកគេណាបើខ្ញុំទ្រាំបានដេញពួកឯងចេញហើយទុកចិត្តចុះខ្ញុំមិនព្រឺសម្បត្តិដូចជាពួកគេទេតែខ្ញុំក៏មានផែនការ3ឆ្នាំដែរណា 3ឆ្នាំម៉េយុវវ័យរបស់ស្រីស្រីមានតម្លៃណាស់លោកឲ្យហាសែចាំលោកដល់3ឆ្នាំម៉េនាងព្រមចាំដែរ អត់ទេការពិតទៅផែនការ3ឆ្នាំរបស់ខ្ញុំគឺមានកូន2នាក់ខ្ញុំចង់ចាត់ការ
ប៉ុន្តែបើអូនមិនចង់ទី ខ្ញុំចង់ខ្ញុំស្មានថាបងឲ្យខ្ញុំចាំ3ឆ្នាំមែន បងមិនអនិយាយមិនបានច្បាស់នោះ មិនអីទេពេលនេះនិយាយច្បាស់លាស់ទៅបានហើយ ម្នាក់រវល់តែផ្អែមល្ហែមមិនញ៉ាំអីទេហ៎មិនឃ្លានមែនទេ ចាប់ដើមហូបទៅ វីតោះទៅញ៉ាំទៅតោះឃ្លានណាស់ មានអីខ្លះ ដើរលឿនតិចទៅធ្វើស្អីហ្នឹងយកជាដើរលឿនតិចទៅ ចាប់ដៃ ជឿនឡើងវារបស់ឆ្ងាញ់ច្រើនណាស់ ល្អ យាយជីមិនក៏នាងមិនហូប គេញ៉ាំអីក៏ចង់ដាក់ទឹកម្ទេសដែរចាំយកឲ្យរំខានមែន ខ្ញុំមិនញ៉ាំទេទៅផ្ទះមុនហើយ កើតអីហ្នឹងនាងមិនអីទេហ៎ធៀនពិនឈឺទៀតហើយហ៎ មែនហើយកុំខ្វល់ពីខ្ញុំ ចេះតែអញ្ចឹងទៅរកពេទ្យទៅ គេទៅណា គេឈឺពោះមករដូវទៅបានជាមិនហូប 遇見一生的一位，悟透戀愛這條命題，沒有法則法規算式套路，連道理亦要放低，學會抱緊這一位，舊有情感竟能破例，敢相信溫暖流一世。捱過苦擔回憶間早變淡，困倦過的人仍爛漫。 អញ្ចឹងមិនចង់ឲ្យមិត្តភាពមុនឆ្នាំពូជើងប្រែប្រួលនោះទេណា 微風重遇見海灣，懷抱於面前不早也不晚，見證你欣賞某雙眉與眼，緊扣靈魂存在這一瞬間。 ឈឺផឹកតែក្តាំងទៅ ភ្នាក់ឡើងផឹកទឹកសណ្តែកក្រហមមួយកែវចាំញ៉ាំបបរសណ្តែកក្រហមជួយបើកឈាមជោគជ័យ សុំសួរបន្តិច ចាំបានមានអីអាចជួយបាន ខ្ញុំចង់សួរថាខ្លាឃ្មុំកម្ដៅសាកភ្លើងនេះលក់អស់ហើយនៅ មែនហើយលក់អស់ហើយ មួយនេះលក់ទេ សុំទៅផងមិនលក់ឡើយវាជារបស់តាំងពួកខ្ញុំមកខ្លះខ្មុំនេះគេស្រឡាញ់ច្រើនម្នាក់សិតតែចង់បានវា ឮថាល្អប្រើណាស់នៅថ្ងៃដែលស្រីមិនសូវស្រួលខ្លួននោះវាក្តៅអញ្ចឹងឲ្យទៅស្រួលខ្លួន ហ៎ប្រុសល្អ ថ្ងៃណាចូលទំនិញ រឿងនេះពួកខ្ញុំមិនដឹងទេតែលោកអាចកក់ទុកមុនបានទំនិញម្ដងនឹងប្រាប់លោកមុនគេតែប្រហែលត្រូវចាំមួយរយៈទៀត អូចាំ
ចាំយូរយ៉ាងនេះហើយមិនខ្វះអីប៉ុណ្ណឹងទេសារ៉ានេះគឺជារបស់កូនឡែងម៉ាទីនផឹកទៅមិនអត់នោះទេពេលទំនេរហត់ទៅកន្លែងស្រាខ្ញុំរួចចាំទៅកន្លែងស្រាម៉ាទីនក៏បានដែរណាឡោះព្រមលឿនម្លេះនៅមានស្រីទៀតណាលោកមិនចូលចិត្តទេការពិតចង់ចូលនឹងគេគឺត្រូវធ្វើដូចជាគេយ៉ាងចឹងលោកមិនមែនមិនដឹងទេបើលោកអញ្ចឹងមិនអាចឡើងដល់កម្រិតបានឡើយមីងកៃលោកហួងលោកស៊ីចង់ឡើងទៅជួបលោកខ្ញុំមានការសំខាន់ទៅរក TK មែនឲ្យខ្ញុំឡើងទៅមនុស្សបែបនេះត្រូវដេញគេចេញតាមស្រួលមិនចឹងទេគេមករំខានរាល់ថ្ងៃអីដែរឲ្យគេឡើងមក TK ខ្ញុំដឹងថាខ្ញុំពេលនេះដូចឆ្កែធ្លាក់ទឹកអញ្ចឹងហើយលោកក៏មិនចង់ជួបមុខខ្ញុំដែរខ្ញុំក៏ដឹងខ្លួនថាមិនហ៊ានមករំខានដឹងហើយនឹងរកខ្ញុំទៀតទេគណៈមេធាវីស៊ើបពីប្រវត្តិរៀងខ្លាំងៗរបស់លោកអាចប្តឹងលោកបានគ្រប់ពេលលោកកុំចេះទៅរត់អីអត់ទេស្ដាប់ខ្ញុំសិនលើកមុនខ្ញុំឃើញផ្សារហ៊ុនល្អក៏បានទិញភាគហ៊ុនបច្ចេកវិទ្យានៅជាន់ក្រោមរបស់បងប៉ាឈីនោះថ្មីនេះភាគហ៊ុនធ្លាក់ចុះលោកនៅលេងភាគហ៊ុនទៀតស្របទៅសយជាន់សយបងប៉ាឈីរំលាយហ៊ុនខ្ញុំឲ្យខ្ញុំឆាប់សងលុយគាត់ទៀត TK ឲ្យខ្ញុំសុំខ្ចី30លានរំដោះទាល់សិនទៅណាខ្ញុំនឹងឆាប់សងលោកវិញទៅរកពុកក្មេងលោកទៅគាត់ឈប់ខ្វល់ជាមួយខ្ញុំទៀតហើយប្រពន្ធខ្ញុំក៏ចង់លែងលះខ្ញុំដែរខ្ញុំក៏មិនអាចជួយលោកបានដែរលើកនេះខ្ញុំឲ្យលោកឡើងមកគឺចង់ប្រាប់ថាថ្ងៃក្រោយឈប់មករំខានជាងទៀត TK ទុកថាខ្ញុំវល់លោកចុះណាបងប៉ាឈីមិនមែនសាហាវធម្មតាទេខ្ញុំមិនសងលុយគាត់នឹងអាចយកជីវិតខ្ញុំបានមកប្រជុំនឹងម៉ាទីនហើយ TK ប្រជុំតាមស្រួលខ្ញុំនៅទីនេះចាំលោកណែធ្វើស្អីខ្ញុំមិនទៅទេខ្ញុំមានការនិយាយជាមួយតកែឯងណាបាទលបងលើអញ្ចឹងឯងបាទនេះនៅក្នុងនេះកុំបញ្ញាប់អីនៅមានคลิปថ្មីទៀតសន្តិសុខពេលនេះដូចជាឡើងកម្រិតហើយបានចាំបាច់ទិញខ្ញុំទេខ្ញុំទៅខ្លួនឯងសំទោះខ្ញុំទៅឆែកខ្លួនលោកសិនទើបអាចចេញទៅបានសួស្តីមេធាវីធីនសួស្តីបបោចង់ប្រាប់នាងថាថេកខេបានផ្ញើលិខិតបញ្ជាក់ផ្ទះនាងនោះមកហើយអរគុណច្រើនចុះពេលណានាងអាចមកសញ្ញាយកបានទេសុំទោសផងរឿងក្តីបញ្ចាំខ្ញុំស្ងប់ចិត្តក៏នាំកូនប្រុសមកលេងលោកយាយគេនៅសង្ហបុរីអាទិត្យក្រោយទើបទៅហុងកុងវិញអូខេអញ្ចឹងចាំនាងមកវិញសិនចុះលេងឲ្យបានសប្បាយណាស់
អចាខ្ញុំនឹងហូបតាមសបាយ ធ្វើស្អីធ្វើជាអប៉ាហ៎ ហូបមកបំពងត្រូវតែនឹងជាភាសាកូរ៉េអញ្ចឹងហើយ ពិតជានិយាយអញ្ចឹងមែនណា មិនជឿសួរយ៉ងថងទៅ ថ្ងៃនេះយ៉ងថងត្រូវតែកូរ៉េហើយបន្តិចទៀតខ្ញុំនឹងសួរគេ នាងព្រោះតែយ៉ងថងទៅទើបហូបមាន់បំពងមែនទេ ព្រោះតែអាលីសទៅមិនបានដូច្នេះញ៉ាំមាន់បំពងឲ្យគេសប្បាយចិត្តបន្តិចទៅ នាងក៏ចង់ទៅកូរ៉េដែរ ដើមឡើយខ្ញុំចង់ទៅជាមួយយ៉ងថងកុំដល់គេផងបានដើរលេងផងមិនស្មានថាប៉ាមិនអោយទៅ គាត់បារម្ភពីសុខភាពនាង តែសុខភាពខ្ញុំល្អឡើងច្រើនហើយខ្ញុំក៏ចង់តាមក្តីសម័យដូចយ៉ងថងដែរ ណែពីមុនមកធေါ်ខ្ញុំប្រាប់ខ្ញុំថាគាត់គឺជាមនុស្សចាស់ទៅហើយមានក្តីសម័យក៏គ្មានកម្លាំងដែរនាងគួរតែតាមចាប់ក្តីសម័យនាងទៅតើនៅក្មេង ស្អីនឹងខ្ញុំមិននឹងចាស់លឿនដល់ម្លឹងទៅ មែនហើយប៉ុន្តែស្នេហាត្រូវតាន់ពេលតាមក្តីសម័យក៏ត្រូវតាន់ពេលអូនមានក្តីសម័យអីទៅចាំមើលថាបងអាចជួយបានទេ ឯងស្មានថាឯងជាចង្គៀងអាឡាដាំងមែនទេ កុំចេះ ហើយចុះនាងមានក្តីសម័យអី មិនប្រាប់លោកទេ ហត់ណាស់ពួកយើងសម្រាប់សិនទៅ ខ្ញុំមិនហត់ទេ អូនរៀនឆាប់ចេះអញ្ចឹងពិតជាប្រកែមែន កាលនៅតូចខ្ញុំធ្លាប់លេងតែក្រោយពេលលេងរួចហើយរបួងប៉ាក៏ឈប់ឲ្យខ្ញុំលេងទៀតថ្ងៃនេះសប្បាយចិត្តណាស់ មិនស្មានថាក្តីសម័យអូនគឺជាស្គីលើទឹកកកអញ្ចឹងសោះ តាមពិតខ្ញុំមិនដឹងថានេះចាត់ទុកជាក្តីសម័យឬអត់ទេពីតូចស្អីក៏ប៉ាមិនឲ្យខ្ញុំធ្វើព្រោះខ្ញុំជាកូនតុក្កតាដូច្នេះរបស់លេងបែបថ្មីខ្ញុំរត់តែចង់លេង ថ្ងៃក្រោយអូនចង់សាករបស់លេងថ្មីអីបងក៏ដកអូនចុះ បន្តទៅ មក មិញកាន់តែលេងកាន់តែលឿនដូចហោះអញ្ចឹង លើកក្រោយលេងទៀតទៅ លើកក្រោយលើកក្រោយខ្ញុំចង់ហោះមែនពួកយើងទៅលេងជិះឆាត់យងនិងលោតពីលើខ្ពស់ជាមួយគ្នា ជប់គួរឲ្យខ្លាចអញ្ចឹង យ៉ាង ផង ម៉េចពួកឲ្យខ្លាចបងមិនហ៊ានណា ហ៊ានអូនចង់ធ្វើអីក៏បងកំដរអូនដែរ មើលចុះក្នុងរូបមុខខ្ញុំរៀងស្រួលជាងខ្ញុំពេលនេះដូចជាធាត់ហើយហៅមែនទេ ដូចគ្នាតើ អ្នកនាងសួស្តីខ្ញុំមើលពីចម្ងាយមិញឃើញថាដូចជាស្រីសัตว์ក្នុងរូបការពិតគឺជានាងមែនខ្ញុំកំពុងគិតថាធ្វើយ៉ាងម៉េចទើបអាចតាក់ទងនាងបាន លោករកមិត្តស្រីខ្ញុំធ្វើអីទៅ ខ្ញុំឈ្មោះ Chris ក្រុមហ៊ុនពួកយើងកំពុងថតរឿងកុនខ្លីមួយជាប្រភេទរឿងយុវវ័យលើកទឹកចិត្តអ្នកដឹកនាំចង់រកអ្នកមុខថ្មីខ្លះខ្ញុំយល់ថាអ្នកនាងគឺស័ក្តិសមណាស់ខ្ញុំចង់អញ្ជើញអ្នកនាងទៅសាកកាមេរ៉ានៅក្រុមហ៊ុនពួកខ្ញុំណា ខ្ញុំម៉េះសំដែងញ៉េកើតដែរ ខ្ញុំរកអ្នកថ្មីជាច្រើនណាស់មកហើយខ្ញុំយល់ថាអ្នកនាងមានសមត្ថភាពអញ្ចឹងសារទៅជួបអ្នកដឹកនាំនិងអ្នកផលិតក្រុមហ៊ុនពួកខ្ញុំទៅទុកថាជាការសាកល្បងលេងនិងផ្ដល់ឱកាសខ្លួនឯងដល់ដែរទេ ឲ្យគេគិតបន្តិចសិនទៅ អូខេមិនរំខានពួកលោកទេណាចាំតាក់ទងមកខ្ញុំ អូនចង់ទៅមែនទេ ខ្ញុំចង់ទៅទិញការ៉េមនៅខាងមុខតើ អើយស្រីមកអញ្ចឹងហ៊ានមកសម្ភាសផងហ៎ពួកគេសុំតែសំដែងជាយាយចាស់បាត់ថ្មី នៅ ទេ ថាទៀនឆាប់ចាត់គ្នាឲ្យចែកនេះមកបានឲ្យច្រើនទៅលោកហួងថាហើយស្រីនៅលើកនេះត្រូវតែល្អជាងលើកមុន យ៉ាងហើយណាពួកយើងក៏បានថតរឿងកុនត្រឹមត្រូវប្រហែលរឿងដែរណាអ្វីត្បិតថាផលិតបានតិចតែក៏រកលុយឲ្យលោកហុងដែរពេលនេះធ្វើចោះធ្វើឡើងដូចជាការរកស្រីឲ្យអ្នកមានអញ្ចឹង ភ្ញៀវទាំងនេះសុទ្ធតែជាម្ចាស់លុយធំលោកហួងថាត្រូវទទួលពួកគេឲ្យបានល្អ ហើយបានហើយស្អែកខ្ញុំនឹងចាត់គ្នាឲ្យតែចែកនេះមកបានចោះ
ចាំមើលថារកតារាអ៊ីនធឺណិតបានឬអត់ ល្អ អើយ ស្ញប់ស្ញែងអូនមែនទើបថាចង់សាករឿងជាច្រើនសោះពេលនេះបែរជាមានឱកាសល្អឲ្យអូនទៅសាកកាមេរ៉ា បងយល់ថាខ្ញុំមានសមត្ថភាពថតកុនទេ និយាយត្រង់ចុះមិនដឹងតែគ្រប់គ្នាថាធ្វើជាអ្នកសម្ដែងនឹងត្រូវសម្ដែងតួខុសៗគ្នាដូចជាបទពិសោធន៍ខុសៗគ្នាក្នុងជីវិតអញ្ចឹងស័ក្តិសមអ្នកដែលចង់សាកគ្រប់រឿងដូចជាអូន ខ្ញុំក៏គិតអញ្ចឹងដែរពេលមុនខ្ញុំឈឺតែបារម្ភខ្លួនឯងថាអាចឆាប់ស្លាប់បន្ទោខ្លួនឯងថាមិនអាចសាកនៅរឿងជាច្រើន អូនកុំគិតច្រើនពេកអីឆាប់ទៅសាកចុះគ្រាន់តែសាកអន្តើអាចក្រោយពេលជួបអ្នកផលិតនិងអ្នកដឹករួចគេយល់ថាអូនមិនកាត់ផង បងមើលងាយខ្ញុំម៉េះ លើកទឹកចិត្តអូន នឹងត្រូវក្រុមហ៊ុនតារាពេញចិត្តទេ ពីបាក់ជឿនណាស់ហេ អត់ទេគឺស្ងប់ស្ងាយនាង ឯងក៏ចង់ឲ្យក្រុមហ៊ុនតារាពេញចិត្តឯងដែរមែនទេ ប្រកាសហើយក្បាច់គុណខ្ញុំល្អអញ្ចឹងខ្ញុំចង់បញ្ចេញសមត្ថភាពដូចនៅក្នុងរឿងកុនអញ្ចឹងណា មានកម្មវិធីជ្រើសរើសតារាក្បាច់គុណថ្មីតើឯងទៅចូលរួមសាកមើលទៅ អាចគិតមើលបានហេឈប់សិននាងត្រូវប្រយ័ត្ននាងទៅសាកកាមេរ៉ាប្រយ័ត្នចាញ់បោកគីណា ដោយសារបញ្ហាពេលវេលាខ្ញុំបានឆែកក្រុមហ៊ុននេះក្រុមហ៊ុនសិល្បៈឈ្មោះថា Chista នេះពិតជាធ្លាប់ផលិតរឿងកុនខ្លះមែនក៏ធ្លាប់សហការនឹង brand ធំដូច្នេះគួរតែគ្មានបញ្ហាទេ ត្រូវឲ្យធូនីលោកកុំមាត់វែងឲ្យសោះណាប៉ាខ្ញុំមិនដឹងទេ វាក៏មិនមែនជាអាចកំបាំងអីដែរ បើជោគជ័យមិនអីទេបើបរាជ័យខ្មាស់គេ មែនហើយទុកចិត្តចោះខ្ញុំគ្រប់គ្រងនាងថ្ងៃសាកកាមេរ៉ាខ្ញុំនឹងទៅជួយគ្រប់គ្រង ល្អដល់ម្លឹងហេលោកចង់ឲ្យគេពេញចិត្តលោកដែរទេដឹង អញ្ចឹងបងកំដៅអូនទៅចុះទៅមើលពីស្ថានភាពក្រុមហ៊ុននោះផង ណែថែមភ្នែកមកគូទៀតគឺរឹតតែមើលច្បាស់ណាមិនអញ្ចឹង ណែមិនក៏ចុចមិនភ្លឺអញ្ចឹង ពួកយើងនៅជាន់ទី ជាន់ទី 20 ចុចភ្លឺភ្នែតជាន់ទី 21 ចុចយ៉ាងណាក៏មិនភ្លឺ ខ្ញុំគិតថាឆូតកាតទើបអាចចុចបានធម្មតាបើជាន់លើគេជាកន្លែងផ្ទាល់ខ្លួនរបស់អ្នកណាគឺសុទ្ធតែអញ្ចឹង តឹងរឹងយ៉ាងនេះផងឯងជាកន្លែងស្អីទៅ 20សួស្តីគឺគ្រីសណាត់ខ្ញុំមកសាកកាមេរ៉ា ខាងនេះ សួស្តីអាលីសទៀងពេលមែនណែនាំបន្តិចណាម្នាក់នេះគឺជាអេដាអ្នកគ្រប់គ្រងសិល្បៈ សួស្តីបងអេដា ថ្ងៃនេះមានការសាកកាមេរ៉ាច្រើនមែនតែខ្ញុំពេញចិត្តនាង អរគុណ មកតាមខ្ញុំពួកលោកនៅទីនេះហើយ ហ่ะអ្នកទាំងពីរអង្គុយចុះលើសាឡុងសិនទៅ ពលលោកអង្គុយសិនទៅ បន្តិចទៀតនាងត្រូវថតរូបនិងសាកកាមេរ៉ាតែត្រូវបដូរខោអាវសិនបដូរខោអាវរួចត្រូវចេញទៅបំពេញឯកសារមានបញ្ហាអីហ៎ ខ្ញុំមិនទម្លាប់ស្លៀកខោអាវទាំងនេះទេ បើនាងមកសាកកាមេរ៉ាទៅហើយច្បាស់ជាចង់ឲ្យខ្លួនឯងស្គាល់អ្វីដែលថ្មីសាកល្បងអ្វីដែលថ្មីច្បាស់ជាមិនទម្លាប់ហើយក្លាហានបន្តិចកុនដែលពួកយើងត្រៀមធ្វើជារឿងយុវវ័យបែបលើកទឹកចិត្តឈុតនេះមិនមែនជាការលក់សិចស៊ីជាតម្រូវការតួអង្គចោលភាពខ្មាស់អៀនទៅអូខេ អូខេ ត្រូវហើយគ្រប់គ្នាសុទ្ធតែធ្វើបែបនេះត្រូវប្រគល់ទូរស័ព្ទឲ្យពួកខ្ញុំទុកសិនកុំឲ្យប៉ះពាល់ដល់ការសាកកាមេរ៉ា អរគុណ
បន្តិចត្រូវហើយសบายចិត្តសាក់ខិតមួយមុំ ពីកាច់កាច់ច្រើនដល់ណាឡឡចឹងហើយបាយចាត់ឡត្រូវឡអូខេឡណា ម្នាក់នេះមិនអន់ទេ ខ្ញុំដឹងថាជាចំណូលចិត្តឯងស្រីបែបនេះពិបាករកណាវើយ បើស្រួលរកមិនត្រូវការឯងឡើយលបងម្យ៉ាងពួកស្រីពីមុនគឺពិបាកយកខ្លាំងណាស់កុំសាំញ៉ាំពេកឆាប់យកគេមកខ្ញុំ សំទោសត្រូវការពេល ណាអញ្ចឹងបានទៅមើលទេហ៎ តែខ្ញុំថាលេងសប្បាយហើយត្រូវទុកចិត្តទៀតណាខ្ញុំមិនចង់ឲ្យមានភាពស្មុគស្មាញទេច្បាស់ជាត្រូវត្រៀមរឿងខ្លះទុកជាមុនសម្រាប់ទៅស្រីម្នាក់នេះច្បាស់ជាទុកឱកាសឲ្យឯងមិនអាចឲ្យឯងចាំយូរទេព្រោះជាងនឹងធ្វើកិច្ចសន្យាសិនមានកន្លែងខ្លះខ្ញុំបានកែហើយបើគ្មានបញ្ហាទេនោះឆាប់សញ្ញេទៅបែបនេះក្រុងការនឹងអាចចាប់ដើមបានភ្លាមយល់យ៉ាងម៉េចដែរហ៎ មិនបាច់ទេផ្ញើទៅក្រុមហ៊ុនខ្ញុំទៅនឹងមានអ្នកមើលបើគេគ្មានបញ្ហាខ្ញុំក៏គ្មានបញ្ហាអញ្ចឹងខ្ញុំសញ្ញេ ខ្ញុំក៏គ្មានបញ្ហាដែរបងជុលជោគជ័យហឹងចៃហាប់ពួកជើងមកនិយាយការងារបើបានមែននោះស៊ឺលៃនឹងជោគជ័យហើយបំណុលរបស់ដៃអាណានឹងបានឆាប់សងជឿមិនខាន សរុបទៅជោគជ័យ ពួកគេជោគមេយូលីរហូតមិនក៏ពេញចិត្តកន្លែងទូចថៃដូចជាពួកយើង គេមិនមែនរកកន្លែងមេធាវីតែមួយជួយទេចាំទុកលើកនេះគឺគេអញ្ជើញពួកយើងមិនមែនយើងស្នើសុំទេរឹតតែភ័យរឹតតែយ៉ាប់ស្ងប់អារម្មណ៍ លោកផឹងមេធាវីមីវបានហើយអង្គុយចុះទៅណា អរគុណ សូមអញ្ជើញផឹងដែរសូមអញ្ជើញ ពេលគ្រប់គ្នាមានតម្លៃខ្ញុំនិយាយត្រង់ហើយផាងឆាយមានផែនការបង្កើតលំនៅឋានឆ្លាតវៃមួយសរុបដាក់ចេញ 8000 កន្លែងតាំងពីកុងត្រាលុយនិងការលក់ចេញអ្វីដែលពាក់ព័ន្ធនឹងផ្នែកច្បាប់ខ្ញុំចង់ចេញ Peter នៅមីយ៉ូលីចាត់ចែងជាមួយនឹងស៊ឺលៃពួកលោក សហការរីករាយពួកយើងច្បាស់ជាបានប្រយោជន៍ខ្ញុំគិតថាពួកលោកគួរតែបានដឹងពីអតីតគុណប្រសារបស់ខ្ញុំហើយនៅពេលនេះខ្ញុំមានរឿងដែលត្រូវដោះស្រាយនៅក្នុងក្រុមហ៊ុនខ្ញុំកម្រងធំនៅពេលនេះគឺខ្ញុំមិនហ៊ានជោគតែម្នាក់ឯងនោះឡើយខ្ញុំខ្លាចនាំទុកដល់ផឹងចាយ លើកនេះ Peter ណែនាំពួកលោកខ្ញុំក៏ជឿជាក់លើពួកលោកដែររឿងក្តីលើកមុនខ្ញុំដឹងថាបានគ្រូតាជីនជួយទើបចុងក្រោយអាចផ្សះផ្សាបានអរគុណគុំគូសំរឿងក្តីការពីលើកមុនអ្នកធ្វើនៅពីក្រោយខ្នងរបស់ TK ថ្មីនេះគេចិត្តដិតនឹងម៉ាទីនយ៉ាងដែលនៅម៉ាឡេស៊ីនោះណាអាពីរអ្នកនេះមើលទៅពិតជាមិនស្រួលនោះឡើយលើកមុនមានក្តីចាប់រំលោភមួយដែលពាក់ព័ន្ធជាមួយនឹងម៉ាទីនយ៉ាងនេះមានការចុះព័ត៌មានចុងក្រោយក៏ស្ងាត់ឈឹងគ្រប់គ្នាសិតតែដឹងមនុស្សអញ្ចឹងមិនអាចសំណាងរហូតទេមុននឹងក្រោយគង់តែមានរឿងអាដាមចៃដនម្លេះមានការចង់និយាយជាមួយលោកកែអៀកកក់ពីជប៉ុនមកជូនអ្នកស្រីឈៀវគាត់ឈឺចង្កេះគួរតែអាចជួយបាន ខ្ញុំនាំគាត់ទៅពេទ្យឆ្អឹងហើយកំពុងតែផឹកថ្នាំនិងកំពុងតែព្យាបាលបានធូរច្រើនហើយ មិនអីទេទុកចិត្តចោះខ្ញុំដឹងថាលោកចិត្តផ្លាស់ទៅធានទេជីងធីងហើយបរិស្ថានមិនអន់ទេជោគជ័យ ឯងមករកខ្ញុំចង់សួរខ្ញុំពីរឿងអីទៅ ខ្ញុំដឹងថាមួយរយៈនេះ TK នៅជាមួយម៉ាទីនយ៉ាងខ្ញុំចង់ដាស់តឿនលោកមនុស្សបែបនេះកុំចិត្តដិតពីរ កាលពីតូចមកខ្ញុំមិនឲ្យខ្ញុំទៅលេងនៅទីធ្លាបានខ្លាចខ្ញុំនៅជាមួយមនុស្សអាក្រក់ឯងមិនអាចទុកខ្ញុំជាកូនក្មេងដឹងទេ ពេលខ្លះម្ចាស់ខ្លួនមិនដឹងត្រូវការឲ្យគេរំលឹកខ្ញុំក៏អញ្ចឹងដែរបើឃើញខ្ញុំមិនស្រួលអាចដាស់តឿនខ្ញុំបានខ្ញុំដឹងច្បាស់ថាខ្លួនឯងកំពុងធ្វើអីហើយក៏ដឹងច្បាស់ដែរថាអ្វីដែលមិនគួរធ្វើដែរ លោកដឹងល្អហើយជោគជ័យ ចូលមកភ្លាមក៏ស៊ីផ្លែតមិនចេញទៅមានតាមដែរទេ អត់ទេខ្ញុំប្រយ័ត្នណាញ៉ាំដែរទៅ
ហូបរបស់នេះរាល់ថ្ងៃហូបឡើងចង់ក្អួតទៅហើយ សម្លឹងមើលផានទីរហូតធ្វើអញ្ចឹងមានលុយមែន លោកចិត្តចុះខ្លាចខ្ញុំបោកឯង លោកស៊ីលោកមើលថែខ្ញុំរហូតមកខ្ញុំច្បាស់ជាជឿលោកតែលោកអាចប្រាប់ខ្ញុំបន្តិចបានទេថារឿងល្អដែលលោកប្រាប់នេះជារឿងស្អីទៅ ណែទីតាំងនៅក្នុង GPS នេះតាមពិតមាន hard disk មួយក្នុងនោះមាន clip ខ្លះណាស់ ស្អីទៅឃ្លីបកូនជ្រូក ពួកអ្នកមានទាំងអស់នោះនៅជំរំ TK លេងស្រីជក់ថ្នាំរាល់ថ្ងៃយើងគិតថាវាជា clip បែបនោះណា ផោះតាំងខ្លាំងមែនពេលបានហាត់ឌីដល់ដៃទៀត TK ប្រមាណក៏បានដែរ ចិត្តខ្លាយជាម៉ាស៊ីនផលិតលុយរបស់ពួកយើងហើយសងលុយបងប៉ាវឈីរួចមិនចាំបាច់នៅទីនេះទៀតទេដល់ពេលនោះចង់ហូបអីក៏បានដែរ ឈប់ហាត់ឌីនេះសំខាន់ចឹងមិននឹងងាយយកបានទៅ TK មើលថែពួកអ្នកមានទាំងអស់នោះបានដិតដល់ណាស់ក្នុងបន្ទប់មិនបានដាក់កាមេរ៉ាសុវត្ថិភាពទេតែសន្តិសុខឆែកខ្លួនពេលចេញចូលដូច្នេះខ្ញុំក៏ដោះ GPS ជាប់សោឡានខ្ញុំដាក់ចូលសវីឯកសារដែលត្រូវបញ្ជូនចេញចូលជាមួយនឹង hard disk នោះ ហើយចុះបើសមីឯកសារនៅកន្លែងឈ្មោះថាវាងជីយូយ៉ាងនេះហើយមិនក៏មិនរកវិធីទៅយកហាត់ឌីសនោះមកតែម្ដងទៅចាំអីទៀត នោះគឺការិយាល័យមេធាវីស៊ឺលីមានកាមេរ៉ាចាំមើលពេលដែលសមីនោះលាក់ដល់ដៃអតីតមិត្តស្រីរបស់ TK ហើយចាំយើងចាត់ការក៏មិនយឺតពេលដែរ ម៉ាក់នឹងប៉ាឯងដល់ហើយកំពុងត្រៀមលេងម៉ាជាងនឹងដៃអាណាឯងមកដល់ពេលណា ខ្ញុំកំពុងរើអំណាចខុសកំណត់ដៃអាណាមើលដល់ទៅស្វាងភ្នែកក៏មិនដឹងថារើអីល្អដែរ ក្នុងពេលអញ្ចឹងបើមានអ្នកកំដរនឹងល្អយ៉ាងណាក៏ពួកឯងអាចពិភាក្សាគ្នាបានដែរ អញ្ចឹងម៉ាក់គួរតែមករើអំណោយជាមួយនឹងខ្ញុំ ឯងដឹងពីន័យម៉ាក់ហើយត្រូវហើយកុំភ្លេចទិញខ្នើយពីរមកឲ្យម៉ាក់ផង ដឹងហើយម៉ាក់ទៅលេងមកជាងចុះឈ្នះច្រើនណាស់ ប៉ុណ្ណឹងចោះ បាយបាយ អ្នកនាងមានអីឲ្យខ្ញុំជួយទេ អូខ្ញុំចង់ទិញខ្នើយម៉ាក់នេះ ម៉ាក់នេះគ្មានស្តុកទេត្រូវកក់ទុំ អញ្ចឹងក៏ឲ្យខ្ញុំទៅ បានមិញខ្ញុំឃើញអ្នកនាងមើលពូកនេះវាត្រូវកម្លាំងបានល្អបើពេញចិត្តលើកក្រោយពេលមកយកខ្នើយអាចមកសាកទាំងពីរអ្នកមើលបាន បានសួស្តីចាខ្ញុំឃើញខ្លាឃ្មុំសាក់ថ្មនៅក្នុង website ពួកនាងតែលក់អស់ហើយមិនដឹងថានៅក្នុងហាងមានទៀតទេសំទោសផងដោយសារបញ្ហាសម្ភារៈនៅខាងក្រុមហ៊ុនធំខ្លាឃ្មុំនេះលែងផលិតទៀតហើយតម្លៃនៅសល់មួយចុងក្រោយតែត្រូវភ្ញៀវកក់ពីមុនយកទៅបាត់ហើយគេនៅថាពេលមិត្តស្រីគេឈឺពោះមករដូវអាចឲ្យវាបានស្រួលខ្លួនប្រល្អដល់គេស័ក្តិសមនឹងរៀបការជាមួយមែនហើយខ្ញុំក៏យល់អញ្ចឹងដែរអរគុណហើយអាឡូអាជីនណៃណា នៅចង្ហួនមានការអី ខ្ញុំក៏នៅចង់ហ៊ុនដែរតែគ្មានឡានហើយតាក់ស៊ីជិះមិនបានមិនអញ្ចឹងមកយកខ្ញុំទៅខុសកំណត់ដៃអាណាជាមួយគ្នាទេ មិនបានតាមពិតខ្ញុំស្ទះផ្លូវមិនទាន់ដល់ចង្ហួននៅឡើយទេ ខ្ញុំមិនខ្វល់ពេលនេះខ្ញុំនៅផ្លូវសៀឆាងនៅទីនេះចាំលោក ខ្ញុំកំពុងបើកឡានឈុំយាយហើយ បិទទូរស័ព្ទខ្ញុំដាំឡាននៅសល់មួយចុងក្រោយតែត្រូវភ្ញៀវកក់លើកមុនយកទៅបាត់ទៅហើយនៅថាពេលមាត់ស្រីគេឈឺពោះមករដូវអាចប្រើវាអោបឲ្យស្រួលខ្លួនបានប្រើល្អដល់គេសមនឹងរៀបការជាមួយមែន ហេតុអីក៏ហក់ខ្ញុំ ត្រូវចាប់បានអញ្ចឹងគ្មានអីនិយាយទេ ខ្ញុំសួរលោកឆ្លើយតើកតាខ្លាឃ្មុំនេះឲ្យខ្ញុំទេលោកស្រឡាញ់ខ្ញុំទេ សាច់រឿងខ្ញុំមិនមែនអញ្ចឹងទេ ចុះសាច់រឿងលោកយ៉ាងម៉េចវិញ
ដើមឡើយចង់ញ៉ាំអីខូបកំណាត់ដៃអាណារួចពេលបើកឡានជូនីងទៅផ្ទះចាំយកតុក្កតាខ្លាឃ្មុំនេះចេញពីគូតឡានហើយចាំប្រាប់ថាស្រឡាញ់នាងតាមពិតខ្ញុំស្រឡាញ់នាងយូរណាស់ហើយប៉ុន្តែតែងខុសពេលរហូតដើមឡើយចង់ឲ្យមិត្តភាពមុនឆ្នាំបន្តទៀតតែក្រោយមកគិតទៅគិតមកខ្ញុំមិនចង់អញ្ចឹងទេខ្ញុំចង់នៅជាមួយនាងចាយ៉ាងម៉េចទៀត បើសាច់រឿងវាខុសទៅហើយចង់យ៉ាងម៉េចធ្វើអញ្ចឹងទៅ អញ្ចឹងអោបគ្នាទៅ នៅតាមផ្លូវណា ខ្ញុំមិនខ្វល់ 遇見一生的一位，偷戀愛這條命題，沒有法則法規算式套路，連道理亦要放低，學會抱緊這一位，未求認識保存美麗，真心於心裏存記低。談情在世間幾多分析家，人難道未懂愛就是愛嗎？於計劃相戀有用嗎？幸有一生的一位，好情願愛這條命題，沒有法則法